យើងទៅរកមើលថ្នាំសិនអ្នកក៏មិនទេពិសា Woods នេះទៅហេតុអ្វីបានជាខុសគ្នាអញ្ចឹងឥឡូវនេះ Woods ដូររូបរាងថ្មីហើយ Woods ពណ៌ខៀវសម្រាប់ក្អកស្លេកនិង Woods ពណ៌ក្រហមសម្រាប់ក្អកស្ងួត Woods មានរូបមន្តសកម្មបំបត្តិក្អកយ៉ាងឆាប់រហ័សអរគុណ Woods Woods ដំណោះស្រាយសម្រាប់បញ្ហាក្អក